ហ្នឹងហើយបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំសាមងពោះពីប្លង់ចាស់ឥឡូវមកដាក់ប្លង់ថ្មីហ្នឹងបងប្អូនទាំងគ្នាបាទអញ្ចឹងរយៈពេល2 3ថ្ងៃនេះគឺអត់បានទេបងប្អូនពេលខ្លះទៅចូលទៅក៏រួចវិញដាច់វិញហើយពេលខ្លះក៏គេឃើញមុនទៅគេដោះយកទៅអញ្ចឹងណាបងប្អូនទាំងគ្នាបាទអញ្ចឹងយើងសាមងយកមកដាក់កន្លែងថ្មីដោយសារតែប្លង់នេះគឺខ្ញុំឃើញដានវាលូកតាមរុនកែបផងដែលខ្ញុំថតឲ្យបងប្អូនមើលកាលពីម្សិលមិញណាគឺខ្ញុំដាក់កន្លែងហ្នឹងឯងបងប្អូនអរគ្នា ខ្ញុំឃើញវាដានវាលូកតាមរុនកែបផងលូកតាមរុនកដោផងអញ្ចឹងទៅខ្ញុំគិតថាពស់នឹងដើរដើររាល់ថ្ងៃមកម្ដុំនឹងព្រោះអីយប់មិញភ្លៀងដល់ពេលភ្លៀងហើយខ្ញុំថ្ងៃហ្នឹងខ្ញុំទៅមើលអាអាកន្លែងដែលខ្ញុំថតឲ្យបងប្អូនមើលអាកន្លែងថាវាលូកតាមរុនកែបហ្នឹងណាវីដេអូម្សិលមិញហ្នឹងខ្ញុំទៅមើលគឺឃើញដានលូកតាមរុនថ្មីថ្មីទៀតហើយឃើញដានតាមមាត់មាត់ទឹកទៀតអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាពស់ហ្នឹងវារោស៊ីម្ដុំនឹងរាល់ថ្ងៃអញ្ចឹងខ្ញុំក៏យកមងយកអីមកទាញកបិតមកឆ្កាដាក់តែម្ដងទៅហើយរបៀបដាក់មងដូចបងប្អូនណា ឃើញវីដេអូខ្ញុំអញ្ចឹងជាហ៊ានដំបូងខ្ញុំឆ្កាសិនបងប្អូនឆ្កាធ្វើដីធ្វើជើងក្រោមធ្វើអីវាស្រឡាយហើយគឺឲ្យយើងត្រៀមបកគោលមកយើងយកបកគោលដោតអញ្ចឹងយើងលៃមើលទៅថាប្លង់ដែលយើងដាក់ហ្នឹងយើងគួរទៅដោតបកគោលប្រហែលបងប្អូនបាទអញ្ចឹងយើងក៏យកបកគោលមកដោតហើយក៏យើងចាប់ផ្ដើមរាយមុងតែម្ដងហើយប្លង់នេះគឺខ្ញុំរាយ2កាឡាបងប្អូនខ្ញុំរាយកាឡា5មួយកាឡាហើយនិងកាឡាបើ4កន្លះមួយកាឡាដោយសារតែខ្ញុំគិតថាវាអាចជាមានពុះវែកដើរដែរអញ្ចឹង បើកាឡា5វាអាចជាចូលពុះវែកទេបងប្អូនបាទអញ្ចឹងអាកាឡា4កន្លះហ្នឹងវាវាអត់សូវចូលទេពុះវែកដោយសារតែក្បាលវាធំអញ្ចឹងទៅខ្ញុំដាក់កាឡា2អញ្ចឹងទៅបើសិនជាពុះវែកដើរត្រូវកាឡា5នឹងជាប់ហើយបងប្អូនអរគ្នាតែពុះសាំងមិនជាបញ្ហាទេបងប្អូន4កន្លះក៏ជាប់5ក៏ជាប់ដែរវាអត់អីទេហើយសម្រាប់បងប្អូនដែលត្រូវការមងពោះបងប្អូនអាច chat ចូល page បានមិនថាមងពោះមិនថាលោបពោះលោបស្កាអីទេបងប្អូនបានគប់កដោឬមួយក៏សាងចាក់ត្រីអីខ្ញុំមានទាំងអស់អញ្ចឹងបងប្អូនអាចតាក់ទងតាម Telegram របស់ខ្ញុំឬក៏ chat ចូល page របស់ខ្ញុំឈ្មោះចន្ទណានឹងឯងបងប្អូនទាំងគ្នាហើយសម្រាប់បងប្អូនដែលទិញអីវ៉ាន់ពីខាងខ្ញុំទៅខ្ញុំធានាខុសត្រូវឲ្យ100%លើការបាត់អីវ៉ាន់ឬមួយក៏ខូចខាតអីវ៉ាន់គឺបើសិនជាបាត់អីវ៉ាន់ខ្ញុំដាក់ថ្មីសងបើសិនជាមានបញ្ហាខូចខាតអីគឺខ្ញុំទទួលខុសត្រូវឲ្យ100%បាញ់លុយសងវិញឬក៏ដាក់អីវ៉ាន់ថ្មីជំនួសអីអញ្ចឹងទៅបងប្អូនអរគ្នាបាទអញ្ចឹងទិញពីខ្ញុំទៅគឺសុវត្ថិភាពខ្ញុំមានការទទួលខុសត្រូវឲ្យបងប្អូនទាំងអស់ក៏ប៉ុន្តែអឺភ្ញៀវដែលទិញអីវ៉ាន់ពីខ្ញុំគឺខ្ញុំយកលុយមុនបានខ្ញុំដាក់អីវ៉ាន់ឲ្យបងប្អូនខ្ញុំបញ្ជាក់ត្រង់ហ្នឹងគឺខ្ញុំទូទាត់លុយមុនបានខ្ញុំដាក់អីវ៉ាន់ឲ្យបងប្អូនអត់មានការទូទាត់លុយក្រោយទេបងប្អូនទាំងអស់គ្នាបាទអធិស្ឋានត្រង់ហ្នឹងផងអញ្ចឹងបងប្អូនទុកចិត្តចាំទិញបើមិនទាន់ទុកចិត្តទេបងប្អូនអាចតាមដានខ្ញុំបន្តិចទៀតបានគឺខ្ញុំអត់ដែលបោកប្រាស់លុយបងប្អូនតាណាទេបងប្អូនអើយគឺខ្ញុំរស់ស៊ីតមករស់មករស់ខ្ញុំយកទៅណាទេបងប្អូនបាទអញ្ចឹងសកម្មភាពខ្ញុំគឺបញ្ចេញនៅលើ page ខ្ញុំរាល់ថ្ងៃគឺខ្ញុំមានទាំង TikTok, Facebook, Telegram, Instagram, YouTube អីមានទាំងអស់អញ្ចឹងបងប្អូនអាចចូលទៅតាមដានបានបាទ។